បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដោយក្តីនឹករលឹកនិងជាទីរាប់អានបវលមកជួបគ្នាជាថ្មីម្ដងទៀតជាមួយនឹង Channel ខ្មែរ Bio Credit 12តាមរយៈបាទសម្រាប់វិញ្ញាសាជីវវិទ្យាណាសម្រាប់ត្រៀមប្រឡងបាក់ឌុបឆ្នាំ2019នៅពេលខាងមុខនេះបាទអញ្ចឹងហើយក៏សូមអធិស្ឋានចំពោះផកខាននៅថ្ងៃម្សិលមិញដែលមិនបានចេញវីដេអូបាទណាហើយថ្ងៃនេះយើងនឹងវិលមកជួបគ្នាទៀតហើយជាមួយនឹងវីដេអូបាទសម្រាប់នេះគឺភាគទី6ហើយណាបាទយើងចេញភាគទី6អញ្ចឹងដោយលោកគ្រូជម្រាបអញ្ចឹងថាសំណួរវាច្រើនអញ្ចឹងហើយប្រសិនបើរៀនខ្លួនឯងហ្នឹងវារឿងពិបាកចាប់តែប្រសិនបើបានអ្នកលោកគ្រូក៏ចេះតែជ្រើសរើសអញ្ចឹងទៅលោកគ្រូរើសសំណួរឬអីយកមកធ្វើការបង្ហាញអញ្ចឹងវាធ្វើឲ្យមានភាពងាយស្រួលដល់បងប្អូនក្នុងការរៀនណាបាទក្នុងការរៀនហើយយើងត្រូវស្រាវជ្រាវឲ្យបានច្រើនណាបងយើងរៀនឲ្យបានច្រើនទាំងសភៅមេរៀនសភៅកំណែសភៅសំណួរចម្លើយផ្សេងៗទៀតគឺយើងស្រាវជ្រាវឲ្យបានច្រើនណាការរៀនច្រើនវាមានផលល្អច្រើនណាចំពោះយើងសម្រាប់ជាសិស្សដែលត្រូវត្រៀមប្រឡងនាពេលខាងមុខនេះបាទអញ្ចឹងឥឡូវយើងបន្តទៅតែម្ដងយើងទៅមើលសំណួរចម្លើយហើយនឹងលំហាត់នៅខាងចុងបាទសម្រាប់វិញ្ញាសាត្រៀមប្រឡងបាក់ឌុបឆ្នាំ2019សម័យប្រឡង19សីហា2019បាទសំណួរទី1ចំពោះស្ត្រីតើអរម៉ូនអុកស៊ីតូស៊ីនមាននីតិដូចម្ដេចខ្លះណាបាទចំពោះស្ត្រីតើអរម៉ូនអុកស៊ីតូស៊ីននោះមាននីតិដូចម្ដេចអញ្ចឹងចំពោះស្ត្រីអរម៉ូនអុកស៊ីតូស៊ីនមាននីតិដូចខាងក្រោមទី1ភ្នួយការកន្ត្រាក់នៃសាច់ដុំរបស់ស្បូនពីស្ត្រីសម្រាប់កូនដើម្បីជួយរញទិរុមកក្រៅណាបាទដើម្បីជួយរញទិរុមកក្រៅអញ្ចឹងនឹងទី1នោះភ្នួយការកន្ត្រាក់នៃសាច់ដុំរបស់ស្បូនដើម្បីជួយរញទិរុមកក្រៅពីស្ត្រីសម្រាប់កូនទី2គឺភ្នួយការកន្ត្រាក់សាច់ដុំណាភ្នួយការកន្ត្រាក់សាច់ដុំជំវិញក្រពេញទឹកដោះដើម្បីឲ្យមានការបញ្ចេញទឹកដោះនៅពេលបំបៅកូនណានៅពេលបំបៅកូនអញ្ចឹងអបម៉ូនហ្នឹងគឺមានចម្ពោះស្ត្រីបើមានចម្ពោះស្ត្រីដែលវាមានតមុខងារសំខាន់ពីរគឺនៅពេលស្ត្រីសម្រាប់កូនហើយនឹងនៅពេលដែលកូនបៅណាបាទសំណួរទី2សួរថាហេតុអ្វីបានជានុយក្លូទីត4ប្រភេទអាចបង្កើតបានម៉ូលេគុល ADN ខុសគ្នាច្រើនណាបាទនុយក្លូទីតរបស់ ADN មានតែ4ទេគឺ ATCZ ប៉ុន្តែវាអាចបង្កើតបាននៅម៉ូលេគុល ADN ច្រើនហើយខុសគ្នាទៀតអញ្ចឹងណាអញ្ចឹងគឺចង់ដឹងថាហេតុអ្វីអញ្ចឹងបានជានុយក្លូទីត4ប្រភេទអាចបង្កើតម៉ូលេគុល ADN ខុសគ្នាច្រើនព្រោះម៉ូលេគុល ADN នីមួយៗកើតពីនុយក្លូទីតរាប់ម៉ឺនដែលតម្រៀបគ្នាទៅតាមតំណលំដាប់នុយក្លូទីតជាក់លាក់ម៉ូលេគុល ADN នីមួយៗខុសគ្នាពីមួយទៅមួយដោយសារចំនួននុយក្លូទីតប្រភេទនុយក្លូទីតនិងទីតាំងនុយក្លូទីតអញ្ចឹងយើងសរុបជារួមទៅថាម៉ូលេគុលនឹងADN ច្រើននឹងដោយសារអីហើយវាខុសគ្នាដោយសារអីគឺចំនួនប្រភេទហើយនឹងទីតាំងនុយក្លូទីតនេះ3ហ្នឹងបាទបងប្អូនទីចាំ3ហ្នឹងបាទសំណួរទី3គឺគេឲ្យយើងបកស្រាយពីគំរូម៉ូលេគុល ADN របស់លោក Watson ហើយនឹងគេណាបាទពេលខ្លះបងប្អូនគេដាក់តាលោក Watson មួយសំណួរគេឲ្យយើងបកស្រាយគំរូម៉ូលេគុល ADN របស់លោក Watson គេមិនចាំបាច់ដាក់ទាំងគ្រីកនឹងមកទេណាបាទគេដាក់តាលោក Watson មួយគឺបានក៏បានដែរលោកគ្រីកក៏បានដែរអញ្ចឹងណាបាទ
ចឹងតាមលោកវ៉ាត់សុននឹងគ្រិចម៉ូលេគុល ADN ជាប៉ូលីមែរណាម៉ូលេគុល ADN ជាប៉ូលីមែរនៃនុយក្លេអូទីតវាកើតពីច្រវាក់នុយក្លេអូទីតពីខ្សែដែលមានអង្កត់ផ្ចិត2ណាណូម៉ែត្រណាបាទចឹងតាមលោកវ៉ាត់សុនគ្រិចនឹងគាត់ថា ADN វាជាប៉ូលីមែរប៉ូលីមែរមានថាវាជាម៉ូលេគុលធំដែលកើតឡើងពីនុយក្លេអូទីតនេះហើយវាជាច្រវាក់នុយទីពីខ្សែមានកាត់ចិត2ណាណូម៉ែត្រទី2ក្នុងច្រវាក់ម្ខាងនុយក្លេអូទីតភ្ជាប់គ្នាដោយសម្ព័ន្ធកូវាឡង់ឬយើងហៅថាសម្ព័ន្ធគីមីណានៅក្នុងច្រវាក់ម្ខាងនុយក្លេអូទីតភ្ជាប់គ្នាដោយសារសម្ព័ន្ធកូវាឡង់នេះគឺរវាងអាស៊ីតផូស្វូរិកនៃនុយក្លេអូទីត1ទៅនឹងស្ករដីអុកស៊ីរីបូសនៃនុយក្លេអូទីត1ទៀតបាទអញ្ចឹងសម្ព័ន្ធគីមីវាកើតឡើងរវាងអាស៊ីតផូស្វូរិករបស់នុយក្លេអូទីត1ជាមួយនឹងស្ករដីអុកស៊ីរីបូសរបស់នុយក្លេអូទីត1ទៀតដែលនៅក្បែរគ្នាណាបាទទី3គឺវាថាច្រវាក់ទាំង2របស់ ADN ភ្ជាប់គ្នាទៅវិញទៅមកនេះច្រវាក់ទាំង2របស់ ADN នឹងភ្ជាប់គ្នាទៅវិញទៅមកដោយសារសម្ព័ន្ធអ៊ីដ្រូសែន2បំពេញគ្នាណាសម្ព័ន្ធអ៊ីដ្រូសែន2ប្រភេទបំពេញគ្នាគឺសម្ព័ន្ធអ៊ីដ្រូសែនគឺបាស់ A នេះបំពេញទេណាគឺ A បំពេញទេដោយសម្ព័ន្ធអ៊ីដ្រូសែន2ហើយ C បំពេញ Z ដោយសម្ព័ន្ធអ៊ីដ្រូសែន3ណាបាទអញ្ចឹងណាក្នុងច្រវាក់ម្ខាងមានច្រវាក់ទី1ច្រវាក់ទី2ណាចាំឲ្យទៅថាច្រវាក់ទាំង2ហ្នឹងគឺវាភ្ជាប់គ្នាដោយសារសម្ព័ន្ធអ៊ីដ្រូសែនណាបាទសម្ព័ន្ធអ៊ីដ្រូសែនជាសម្ព័ន្ធខ្សោយមែនយើងហៅថាសម្ព័ន្ធអ៊ីដ្រូសែនជាសម្ព័ន្ធខ្សោយងាយដាច់ប៉ុន្តែនៅក្នុងម៉ូលេគុល ADN ណាវាធ្វើឲ្យម៉ូលេគុលមានលក្ខណៈរឹងមាំដោយសារអីដោយសារតែម៉ូលេគុល ADN វាមាននុយក្លេទីតវាច្រើនរាប់ម៉ឺនរាប់លានហ្នឹងទៅចឹងសម្ព័ន្ធអ៊ីដ្រូសែនដែលខ្សោយកាលណានុយក្លេទីតច្រើនគឺវាទៅជាសម្ព័ន្ធមួយដែលជួយឲ្យម៉ូលេគុល ADN មានលក្ខណៈរឹងមាំណាបាទមួយជំហានត្រូវនឹង20នុយក្លេទីតឬក៏យើងហៅថា10គូណាមួយជំហាននឹងត្រូវនឹង20នុយក្លេទីតឬក៏10គូហើយចម្ងាយពីនុយក្លេទីតមួយទៅនុយក្លេអូទីតមួយទៀតប្រវែងគឺ 0.34 ណាណូម៉ែត្របាទនេះគឺជាគំរូមូលគីរបស់លោកវ៉ាត់សុនអញ្ចឹងគឺបងប្អូនទាំងអស់គ្នាត្រូវយើងមើលទៅវាហាក់ដូចជាច្រើនណាបាទប៉ុន្តែយើងត្រូវចេះស្វែងយល់ចំណុចទី1របស់លោកវ៉ាត់សុនគឺមូលគីលអិនវាកើតឡើងពីនុយក្លេអូទីតណាបាទកើតឡើងពីច្រវាក់នុយទី2ខ្សែនិយាយចាំខ្លីៗបាទវាកើតឡើងពីនុយទី2ខ្សែបាទហើយចំណុចទី2គឺនុយក្លេអូទីតនីមួយមួយគឺភ្ជាប់គ្នាដោយសម្ព័ន្ធកូវាឡង់ណាបាទនុយទី1មួយក្នុងច្រវាក់ម្ខាងនុយក្លេទីតភ្ជាប់គ្នាទៅវិញទៅមកដោយសម្ព័ន្ធកូវាឡង់រឹងមាំណាគឺរវាងអាស៊ីតផូស្វូរិករបស់នុយក្លេទីតនិងស្ករដីអុកស៊ីរីបូសនៃនុយក្លេទីតមួយទៀតអញ្ចឹងចំណុចទី2គឺក្នុងច្រវាក់ម្ខាងនុយទីតភ្ជាប់គ្នាដោយសម្ព័ន្ធកូវាឡង់ចំណុចទី3គឺនិយាយទៅលើសម្ព័ន្ធអ៊ីដ្រូសែនសម្ព័ន្ធអ៊ីដ្រូសែនគឺវាភ្ជាប់ពីនុយទីតនៃច្រវាក់ទី1ទៅនុយទីតច្រវាក់ទី2ឬក៏នុយទីតច្រវាក់ទី2មកនុយទីតច្រវាក់ទី1ឃើញទេបាទអាហ្នឹងបងប្អូនចាំយកចំណុចទី3យើងនិយាយទៅលើសម្ព័ន្ធអ៊ីដ្រូសែននិយាយពីការភ្ជាប់ហ่ะអញ្ចឹងទៅឲ្យដឹងអញ្ចឹងបងណាដឹងបន្តិចហ្នឹងគឺបងប្អូនអាចនិយាយបានឆ្លើយបានចំណុចទី3នោះគឺយើងនិយាយទៅលើ
បាទប្រវែងពីនុយមួយទៅនុយខ្លះទៀត1ហើយនឹងមួយចំហៀនមានប្រមាណនុយខ្លះទៀតឬក៏ប្រមាណគូបាសតែប៉ុណ្្នឹងទេបងអូនចាំអញ្ចឹងបាទកាលណាបងអូនចាំតិចតិចអញ្ចឹងទៅហើយបងអូនយល់ហើយចាំតិចតិចបងអូនយល់នេះយើងប្រើស្មារតីគេហៅថារលឹកតិចទៅគេហៅថាប្រើសមាធិអញ្ចឹងណាប្រើសមាធិដើម្បីនឹកគិតវាបន្តិចតែ2ដង3ដងលើចំណុចហ្នឹងបងអូនយល់នេះយល់ហើយចាំមកទី4គឺឲ្យសង្ខេបដំណាក់កាលសំខាន់ក្នុងចលនាកាលសំយោគប្រូតេអ៊ីនឃើញទេបាទសង្ខេបចលនាកាលសំខាន់ក្នុងចលនាកាលសំយោគប្រូតេអ៊ីនឬយើងហៅថាបំណកប្រែក្រមឃើញទេបាទបំណកប្រែក្រមបកប្រែក្រមក៏បានដែរបាទអញ្ចឹងដំណាក់កាលសំខាន់នៅក្នុងចលនាកាលសំយោគប្រូតេអ៊ីនគឺមាន3ដំណាក់កាលឃើញទេមាន3ដំណាក់កាលដំណាក់កាលទី1គេហៅដំណាក់ផ្ដើមដំណាក់ទី2គេហៅថាដំណាក់លូតវែងហើយដំណាក់ទី3នោះគេហៅថាដំណាក់បញ្ចប់ចាឥឡូវយើងមកមើលដំណាក់ចាប់ផ្ដើមដំណាក់ផ្ដើមនេះគឺចាប់ផ្ដើមដោយកូដុងផ្ដើមឈ្មោះថាអ៊ុយអាអ៊ុយហ្សេណាចាប់ផ្ដើមដោយកូដុងផ្ដើមអាអ៊ុយហ្សេត្រូវនឹងអាស៊ីតណេឈ្មោះថាមេតូនីននៅក្នុងថតពេនៃរីបូសូមណាបាទកូដុងផ្ដើមអាអ៊ុយហ្សេនេះវាត្រូវនឹងអាស៊ីតណេឈ្មោះថាមេតូនីននៅក្នុងថតពេនៃរីបូសូមទី2គេហៅដំណាក់លូតវែងណាដំណាក់លូតវែងគឺរីបូសូមផ្លាស់ទីតាមបណ្ដោយ RNA ណាផ្លាស់ទីតាមបណ្ដោយ RNA ចំណែក RNA ទម្លាក់អាស៊ីតអាមីណេជាបន្តបន្ទាប់ណាបាទនៅក្នុងថតអាននៃរីបូសូមអាស៊ីតអាមីណេទាំងនោះជាប់គ្នាដោយចំណងពតិតបង្កើតបានជាច្រវាក់ប៉ូលីពតិតណាបាទអញ្ចឹងដំណាក់លូតវែងនេះគឺយើងនិយាយទៅលើការផ្លាស់ទីរបស់រីបូសូមលើ RNAហើយមួយទៀតគឺនិយាយពីនីតិអន្តេដែលវាដឹកអាស៊ីតណេយកមកទម្លាក់ចូលក្នុងថតអានៃរីបូសូមនីតិ3គឺនោះក្នុងចំណុចហ្នឹងគឺអាស៊ីតណេភ្ជាប់គ្នាដោយចំណងពតិតណាបាទដំណាក់បញ្ចប់ដំណាក់បញ្ចប់នេះនៅពេលរីបូសូមលោតដល់កូដុងស្តុបណាកូដុងស្តុបបាទកូដុងស្តុបយើងមាន3ប្រភេទណាអ៊ុយអាសេអ៊ុយសេអាហើយនិងអ៊ុយអាអាណាបាទពេលរីបូសូមលោតដល់កូដុងស្តុបគឺធាតុសំញាំមាន RNA ANT រីបូសូមបាទ RNA ANT រីបូសូមហើយនឹងច្រវាក់ប៉ូលីពេបទីតត្រូវបែកចេញពីគ្នាហើយមេតូនីនក៏ផ្ដាច់ចេញពីច្រវាក់ប៉ូលីពេបទីតដែរបាទនេះចឹងមេតូនីនក៏ផ្ដាច់ចេញដែរណាបាទហ្នឹងដំណាក់បញ្ចប់បាទយើងទៅបាទជាស្រ័យចឹងយើងបន្តទៀតណាបាទមិញផ្លិចដោតថ្មកុំព្យូទ័រអលត់តែម្ដងបាទឥឡូវយើងមកសំណួរទី5គឺតើ ANT មានទម្រង់ដូចម្ដេចណាបាទ ANT មានទម្រង់ដូចម្ដេចអញ្ចឹង ANT វាកើតឡើងពីច្រវាក់រីបូណុយក្លេទីតូលដែលមានចុងម្ខាងដែលចុងម្ខាងរបស់វារុំព័ទ្ធលើខ្លួនឯងបង្កើតបានជាកូនកំពក3ណាបង្កើតបានជាកូនកំពក3ដែលនៅលើកំពកកណ្ដាលមានបាស់3តគ្នាណានៅកំពកកណ្ដាលមានបាស់3តគ្នាយើងហៅថាអង្គទីកូដុងអង្គទីកូដុងនឹងគឺសម្រាប់បំពេញជាមួយនឹងកូដុងឬក៏សម្រាប់តម្រូវជាមួយនឹងកូដុងរបស់ RNA ឯចុងម្ខាងទៀតជាកន្លែងភ្ជាប់អាស៊ីតអាមីណេណាចុងម្ខាងទៀតរបស់វាសម្រាប់ភ្ជាប់ជាមួយនឹងអាស៊ីតអាមីណេបាទអញ្ចឹងហើយទើបនិយាយថាអន្តេវាមាននីតិ2ទី1នេះគឺអង្គទីកូដុងវានេះតម្រូវជាមួយនឹងកូដុងអានអមហើយអាទី2គឺវាដឹកអាស៊ីណេណាបាទអញ្ចឹងអានតេតម្រងរបស់វាគឺវាកើតពីច្រវាក់រីបូណុយក្លេទីតូលប៉ុន្តែវាបត់បែនលើខ្លួនឯងមកកើតបានជាកំពកចំនួន3
ណែហើយកម្ពុជាកណ្ដាលគឺមានរីវនុយ3តគ្នាណែយើងហៅថាបាស3តគ្នាហៅថាអង្គទីក្រុងនឹងឯងបាទឥឡូវយើងមកមើលលំហាត់តែម្ដងសែន1កំណត់សំយោគបាន15មូលគីប្រូតេអ៊ីនដែលមានអាស៊ីមណេកិតទាំងអស់ចំនួនសរុបគឺបាទ6720អាស៊ីមណេណាបាទសែន1សំយោគបាន15មូលគីប្រូតេអ៊ីនហើយយើងគិតអាស៊ីមណេសរុបបញ្ចូលគ្នាតែម្ដងគឺ6720ក្នុងមូលគីលដែលសំយោគដោយសែននេះមានទំនាក់ទំនងណាក្នុងមូលគីលអានអមដែលសំយោគដោយសែននេះមានទំនាក់ទំនងគឺអាបុកអុយស្មើ 40%អផលដករីបូណុយអានិងអុយគឺស្មើ300ហើយផលដករវាងសេនិងស៊ីគឺស្មើ430ណា430កណីប្រវែងសេនដែលកំណត់សំយោគប្រូតេអ៊ីនខាងលើខកណីចំនួននុយទីប្រភេទមួយនិមួយរបស់សេននិងកកណីចំនួនរីបូណុយក្លេអ៊ូទីតប្រភេទមួយនិមួយរបស់ ANM បាទមាន3សំណួរហ្នឹងអញ្ចឹងលំហាត់នេះបងអូន15មូលគីលនេះណែ15មូលគីប្រូតេអ៊ីនយើងមានអាស៊ីមណេប៉ានេះចឹងណាហើយចឹងយើងត្រូវទីធ្វើម៉េចយើងត្រូវរកអាស៊ីមណេចំនួនអាស៊ីមណេក្នុងមួយមូលគីប្រូតេអ៊ីនមកយើងយកប៉ុណ្ណឹងចែកនឹង15ណាបាទគឺបើ67 20យើងចែក15ទៅបាទឥឡូវយើងសាកចែកទៅ67 20ហើយចែកនឹង15នេះយើងបាន448អាស៊ីមណេបាទនេះណាអញ្ចឹងយើងឃើញអាស៊ីមណេក្នុងមួយប្រូតេអ៊ីនមក448ហើយយើងយក448ហ្នឹងទៅវិចារដើម្បីរកអមអសែនណាពេលនោះយើងរកឃើញប្រវែងសែនហើយនេះគឺអាបុកអុយយើងទីរកសេបុកសេទៅទៀតភាគរយវាហៅទៀតទៅណាហើយយើងឃើញចំនួនអមតូចចូលយើងឃើញណាយើងឃើញផលបុកអាបុកអុយស្មើប្រមាណនុយសេបុកសេស្មើប្រមាណ2នុយហើយយកមកផ្ទឹមនេះមកអាបុកអុយសេបុកដកសេនេះផ្ទឹមនេះមកបាទអញ្ចឹងហើយសម្រាប់វិញ្ញាសាភាគទី6នៅពេលនេះសូមបញ្ចប់ប៉ុណ្ណឹងសិនហើយអរគុណច្រើនបាទសម្រាប់ការទស្សនារបស់បងប្អូនអស់គ្នានឹងការគាំទ្រ like comment ឬក៏ subscribe ហើយសូមកុំភ្លេចជួយ share វីដេអូរបស់អ្នកគ្នាដើម្បីចែករំលែកទៅមិត្តភ័ក្តិយើងបានទស្សនាបានរៀនអស់គ្នាបាទជាចុងក្រោយពី channel ខ្មែរ by Ocre 12ក៏ដូចជាលោកគ្រូផ្ទាល់សូមជូនពរបងប្អូនអស់គ្នាមានសុខភាពល្អហើយជោគជ័យក្នុងការប្រឡងនេះថ្ងៃ19សីហា2019ខាងមុខនេះ